Ba. បាទពុកម៉ែបងប្អូនបាទហ្នឹងហើយពុកម៉ែបងប្អូនឃើញហើយពីសកម្មភាពពួកខ្ញុំទៅដល់ចំការជីក្រហមដែលមានអ៊ំសេតអ្នកគាត់កំពុងទៅច្រូតកាត់នៅដំណាំរបស់គាត់ដើម្បីយកមូលនិធិផ្សារហើយពេលនោះខ្ញុំក៏សុំចែកទិញដើមជីនោះប៉ុន្តែគាត់ថាគាត់លក់វល់មិនអាចដកហើយបានហើយក៏ចង់ឲ្យខ្ញុំទៅដកយកខ្លួនឯងចឹងបងប្អូន ប៉ុន្តែចៃដល់ពេលនោះមិនភ្លៀងខ្លាំងហើយដើមជីនោះក៏នៅលើស្ទើរបាទនៅស្ទើរច្រើនចឹងណាចឹងខ្ញុំក៏មិនបានទិញដើមជីនោះយកទៅជូនលោកអ៊ំទេហើយចាំមើខ្ញុំទៅរកកន្លែងផ្សេងទៀតដែលមានដើមជីចាស់ចាស់ជាងនេះណាបាទក៏សូមអភ័យទោសផងដែរពីសំណាក់អ៊ំប្រុសឪពុករបស់ អូនសេរីរតបាទចាំមើក្មួយទៅទិញជូនលោកអ៊ំនៅកន្លែងផ្សេងទៀតបាទហើយក៏វីដេអូនេះខ្ញុំបាទក៏សូមអភ័យទោសពីសំណាក់ពុកម៉ែបងប្អូនក៏ដូចជាលោកអ៊ំលោកអ៊ំបងប្រុសបងស្រីជាពិសេសនោះគឺសប្បុរសជនយើងដែលគាត់មានចិត្តសប្បុរសបាទដែលគាត់បានឧបត្ថម្ភយថាវិការដើម្បីយកឲ្យខ្ញុំ ធ្វើជាទៀនទៅដល់អ្នកសັບសោជើងផ្សេងដែលពួកគាត់រស់នៅតាមដងផ្លូវក៏ដូចជាលោកអ៊ំស៊ីក្លូបាទដែលពួកគាត់ឧបត្ថម្ភខាងការមកនេះគឺចង់ឲ្យខ្ញុំទិញអាហារឆ្ងាញ់ឆ្ងាញ់ជូនទៅដល់អ្នកសັບសោបាទនិងលោកអ៊ំលោកអ៊ំខ្ញុំក៏សូមខន្តីនឹងអភ័យទោសពីសំណាក់ពុកម៉ែបងប្អូនផង ภาษามวยเยอะนี่ประมาณថ្ងៃนี้คือทีมวยខ្ញុំជាប់រវល់ទៅប៊ុនខាងតកែវរបស់ពុកម៉ែបងប្អូនដែលជាគេថាតរបស់អូនតាបាទទី2ទៀតគឺអាការៈធាតមិនអំណោយផលបាទគឺថាមានមេដឹកកំភ្លៀងពុកម៉ែបងប្អូនបាទមេលៀងទៅណាអាកើតហើយពុកម៉ែបងប្អូនជាច្បាស់ហើយថាខ្ញុំ ធ្វើដំណើរទៅណាមកណាគឺខ្ញុំជិះម៉ូតូបាទជិះម៉ូតូកាលណាដល់បេកលៀងអញ្ចឹងយើងទៅទាំងភ្លៀងយើងជិះម៉ូតូវាមានផលប្រប៉ាទី1យើងទៅទឹកទូរស័ព្ទទៅទឹកឧបករណ៍ដែលយើងត្រូវខតទៅអីចឹងណាកាលណាដល់ចូលទឹកទៅខូចអញ្ចឹងបាទអញ្ចឹងវាផ្ដល់ការលំបាកឲ្យខ្ញុំហ្នឹងពុកម៉ែបងប្អូនបាទមិនអាចធ្វើដំណើរទៅបានបាទ អញ្ចឹងពុកម៉ែបងប្អូនសូមរងចាំទស្សនានិងជួយគាំទ្រផងនៅវីដេអូក្រោយទៀតដែលខ្ញុំមកត្រូវនាំតាស៊ីក្លូបាទតាស៊ីក្លូអង្គមស៊ីក្លូដើម្បីឲ្យគាត់ចូលទៅហាងហូបគុយទាវឲ្យឈ្ងុយឆ្ងាញ់បាទព្រោះខ្ញុំទទួលបានថវិកាពីសប្បុរសជនដែលគាត់ឧបត្ថម្ភមកតាមរយៈបងប្រុសមកសំអល់ក្តី អបធម្មតាមរយៈខ្ញុំក្តីដើម្បីយកទៅចែកជូនទៅដល់អ្នកសັບសោយដែលគាត់រស់នៅតាមដងផ្លូវក៏ដូចជាក្មួយៗតូចៗក៏ដូចជាលោកអ៊ំស៊ីក្លូបាទអញ្ចឹងខ្ញុំក៏សូមខន្តីនិងអភ័យទោសពីសំណាក់ពុកម៉ែបងប្អូននិងសប្បុរសជនផងបាទហើយចុងក្រោយនេះខ្ញុំបាទក៏សូមសេចក្តីពរជ័យជូនលោកពុកម៉ែបងប្អូនបាទដែលតែងតែនិយមតាមដាន เทศนาวิดีโอរបស់ខ្ញុំបាទពុទ្ធបាទសំឡងមកនេះហើយខ្ញុំពុកម៉ែបងប្អូនក៏ជួយគាំទ្រខ្ញុំបាទច្រើនគួរសមដែរខ្ញុំបាទសូមប្រាប់ដល់គុណយ៉ាងខ្លាំងចំពោះពុកម៉ែបងប្អូនបាទហើយក៏សូមជូនពរពុកម៉ែបងប្អូនជួបតែសុខសុភមង្គលសុខភាពល្អយូរយឺនយូរបាទប្រកបការងារអ្វីបានសម្រេចដូចដំណងបាទនិងជូនពរជាពិសេសជូនពុទ្ធពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈ នឹងប្រទេសនេះអំពីគ្លៀងគ្លៀងឡើយបាទបាទសូមក្រោយនេះខ្ញុំបាទអរគុណសូមអរគុណនិងសូមជម្រាបលាពុកម៉ែបងប្អូនបាទបាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ